ប្រិមិត្តជាទីមេត្រីសូមស្វាគមន៍មកកាន់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់អង្គភាពសារព័ត៌មាន SBMU Podcast សម្រាប់ថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2024នេះយើងមានព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិសំខាន់ៗជម្រាបជូនលោកអ្នកនាងជាទីស្ដាប់ដោយមាននាងខ្ញុំសុកនៅគឺជាអ្នកសម្របសម្រួលនៃកម្មវិធីសម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាតិជាដំបូងនេះក្រសួងការបរទេសកម្ពុជាចាត់ទុកការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិលោកលីយ៉ុងផាត់របស់រដ្ឋាភិបាលអាមេរិកគឺជារឿងអយុត្តិធម៌ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានចាត់ទុកការសម្រេចចិត្តដោយអយុត្តិធម៌របស់ក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកលើលោកលីយ៉ុងផាត់និងក្រុមហ៊ុន LYP Group Call LTD ព្រមទាំងអាជីវកម្មពាក់ព័ន្ធចំនួន4ទៀតគឺជាការសម្រេចចិត្តដោយអយុត្តិធម៌មិនគោរពច្បាប់អន្តរជាតិនិងបទកថាគ្រប់គ្រងទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋជាពិសេសគោលការណ៍សមភាពអធិបតេយ្យនិងការមិនជ្រៀតជ្រែកគ្នាទៅវិញទៅមកក្រសួងសម្ដែងការសោកស្ដាយនេះក្រោយសហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិលោកលីយ៉ុងផាត់កាលពីថ្ងៃទី12ខែកញ្ញាម្សិលមិញរួមជាមួយនឹងរមណីយដ្ឋានអូស្មាច់សន្តាគារ Garden City សន្តាគារភ្នំពេញនិងរមណីយដ្ឋានកោះកុងក្រៅមូលហេតុលោកពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សនិងពលកម្មដោយបង្ខំក្នុងវិនិយោគឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងរូបិយប័ណ្ណគ្រីបតូភាគច្រើនជនរងគ្រោះធ្លាក់ចូលរដូវនេះគឺដោយសារតែការទាក់ទាញថាបានការងារល្អនិងការស្នាក់នៅដោយឥតគិតថ្លៃជាដើមយ៉ាងណាមិញក្រសួងថាវិធានការដែលត្រូវបានធ្វើឡើងដោយផ្អែកលើរបាយការណ៍ដែលមិនមានមូលដ្ឋានច្បាស់លាស់ស្ដីពីពលកម្មដោយបង្ខំក្នុងសកម្មភាពឆបោកតាមអនឡាញនេះមានចេតនានយោបាយនិងផ្ទុយទាំងស្រុងពីស្មារតីនៃការពង្រឹងទំនាក់ទំនងទ្វេភាគីនិងការជឿទុកចិត្តគ្នាទៅវិញទៅមករវាងកម្ពុជានិងសហរដ្ឋអាមេរិកក្រសួងការបរទេសបានព្យាយាមរៀបរាប់ពីគុណសម្បត្តិនានារបស់មន្ត្រីជាន់ខ្ពស់ដែលជាប្រធានសមាគមអង្គញាកម្ពុជារូបនេះថាទួលនីតិរបស់លោកលីយ៉ុងផាត់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាអស់រយៈពេលជាច្រើនទសវត្សរ៍កន្លងមកត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយតាមរយៈក្រុមហ៊ុន LYP Group ការចូលរួមចំណែករបស់លោកក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការបង្កើតការងារនិងការកាត់បន្ថយភាពក្រីក្របានផ្ដល់ជាផលវិជ្ជមានដល់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាជាច្រើនពាន់នាក់មិនខុសពីសពមួយដងក្រសួងការបរទេសកម្ពុជានៅតែបន្តបដិសេធថាការដែលអាមេរិកយករបាយការណ៍ការជួញដូរមនុស្សនេះមកធ្វើជាមូលដ្ឋានគឺមិនបានផ្ដល់នូវរូបភាពដែលមានតុល្យភាពនិងសុក្រិតអំពីការបដិញ្ញាចិត្តដ៏មុតមមរបស់កម្ពុជាលើការគោរពសិទ្ធិមនុស្សការអនុវត្តច្បាប់និងកិច្ចខិតខំប្រឹងប្រែងក្នុងការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សនិងពលកម្មដោយបង្ខំនោះទេជាជំហរក្នុងការដោះស្រាយការប្រឈមកម្ពុជាអះអាងថានៅតែបើកជំហរដល់កិច្ចសហប្រតិបត្តិការនិងបដិញ្ញាចិត្តយ៉ាងមុតមមក្នុងការធ្វើការជាមួយដៃគូអន្តរជាតិនានារួមទាំងសហរដ្ឋអាមេរិកផងក្នុងការដោះស្រាយការប្រឈមជាសកលនេះទោះជាយ៉ាងណាយើងទទូចថាកិច្ចខិតខំប្រឹងប្រែងបែបនេះត្រូវឈរលើមូលដ្ឋាននៃកិច្ចសន្តិភាពការផ្ដល់ផលប្រយោជន៍ទៅវិញទៅមកការគោរពអធិបតេយ្យភាពនិងស្មារតីភាពជាដៃគូពិតប្រាកដនេះបើតាមការស្នើសុំពីក្រសួងការបរទេសកម្ពុជាគូរំលឹកផងដែរថាកាលពីថ្ងៃទី24ខែមិថុនានាយកដ្ឋានតាមដាននិងប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សនៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីការជួញដូរមនុស្សដែលបង្ហាញពីការរំលោភបំពាននៅក្នុងប្រទេសកម្ពុជារបាយការណ៍ TIP នេះបានកត់សម្គាល់ថាអំពើពុករលួយនិងការចូលរួមរបស់មន្ត្រីរដ្ឋាភិបាលក្នុងបទល្មើសជួញដូរមនុស្សនៅតែមានភាពរីករាលដាលខ្លាំងឡើងដោយរាប់បញ្ចូលទាំងការបង្ខិតបង្ខំឲ្យចូលរួមក្នុងប្រតិបត្តិការបោកប្រាស់វិនិយោគតាមអ៊ីនធឺណិតផងដែរ ADB ជឿជាក់ថាកម្ពុជាអាចសម្រេចបាននូវគោលដៅអព្យាក្រឹតកាបូននៅឆ្នាំ2050អនុប្រធានធនាគារអភិវឌ្ឍអាស៊ីហៅកាត់ថា ADB លោកស្រីហ្វីទីម៉ាយ៉ាស្មីនបានកោតសរសើររាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវគោលនយោបាយនិងគំនិតផ្ដួចផ្ដើមប្រកបដោយបរិយាប័ន្ននិងមានភាពធន់នឹងអាកាសធាតុថ្លែងនៅក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកស្រីហ្វីទីម៉ាយ៉ាស្មីនថាតាមរយៈគំនិតផ្ដួចផ្ដើមខាងលើនេះលោកស្រីជឿជាក់ថាក
ម្ពុជានឹងអាចសម្រេចបាននូវគោលដៅអព្យាក្រឹតកាបូននៅឆ្នាំ2050ខាងមុខជាមួយគ្នានោះលោកស្រីអនុប្រធានក៏បានគូបញ្ជាក់បន្ថែមថាធនាគារ ADB នឹងបន្តគាំទ្រនិងចូលរួមយ៉ាងសកម្មជាមួយបណ្ដាប្រទេស GMS រួមទាំងកម្ពុជាដើម្បីរួមគ្នាដោះស្រាយការប្រែប្រួលអាកាសធាតុនិងធានាចរិភាពបរិស្ថានឆ្លៀតក្នុងឱកាសនេះដែរសម្ដេចធិបតីក៏បានអបអរសាទរចំពោះលទ្ធផលប្រកបដោយផ្លែផ្កានៃកិច្ចប្រជុំ GMS EMM 6ដែលនឹងរួមចំណែកជំរុញកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌ GMS សម្រាប់អនាគតកាន់តែបៃតងនិងចីរភាពសម្ដេចធិបតីក៏បានអរគុណធនាគារ ADB ដែលបានជួយគាំទ្រដល់ប្រទេស GMS នៅកម្ពុជានិងបានសម្របសម្រួលដល់កិច្ចសហប្រតិបត្តិការក្នុងតំបន់ក្នុងកិច្ចប្រឹងប្រែងការពារបរិស្ថាននិងចីរភាពព្រមទាំងគូបញ្ជាក់ថាបញ្ហាបរិស្ថានគឺជាការប្រឈមរួមដែលតម្រូវឲ្យមានកិច្ចសហប្រតិបត្តិការរួមគ្នាពីគ្រប់ភាគីពាក់ព័ន្ធបន្ថែមពីនេះសម្ដេចធិបតីក៏បានលើកឡើងអំពីគោលនយោបាយអាទិភាពនិងគំនិតបដិបដាមជាច្រើនរបស់រាជរដ្ឋាភិបាលក្នុងកិច្ចការពារបរិស្ថានប្រកបដោយចីរភាពភាពធន់និងបរិយាបន្នដែលមានដូចជាគោលនយោបាយអព្យាក្រឹតកាបូននៅឆ្នាំ2050ការជំរុញការប្រើប្រាស់ថាមពលកកើតឡើងវិញឲ្យបាន 70% នៅឆ្នាំ2030យុទ្ធនាការដាំដើមឈើ1លានដើមក្នុង1ឆ្នាំការបញ្ឈប់ការផ្ដល់អាជ្ញាប័ណ្ណថ្មីដល់រោងចក្រផលិតថាមពលដែលដោយធ្យូងថ្មនិងការដាក់ចេញនូវគោលនយោបាយជំរុញការអភិវឌ្ឍវិស័យយានយន្តអគ្គិសនីនៅកម្ពុជាជាដើមមេសហជីពកម្មកររក្សាគោលជំហរប្រាក់ឈ្នួលអបបរមា3កម្រិតគណៈភិគីនិយោជកនៅត្រឹងថ្លែងប្រាប់ SBMU កាលពីយប់ថ្ងៃសុក្រទី13ខែកញ្ញាប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផាន់ថាការពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025កាលពីរសៀលថ្ងៃប្រហ័សភិគីនិយោជកស្នើរក្សាទូរលេខកំណើន2ដុល្លារដុល្លារឯភិគីខាងអ្នកស្រីក៏នៅរក្សាទូរលេខ3របស់ខ្លួនដូចគ្នាការលើកឡើងបែបនេះធ្វើឡើងក្នុងកិច្ចប្រជុំពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025កាលពីរសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2024ក្រោមវត្តមានរបស់លោកហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលក្នុងនោះកិច្ចប្រជុំបានឲ្យដឹងថាភាគីទាំងពីរបានបន្តពន្យល់គ្នាទៅវិញទៅមកនៅគោលជំហររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈហើយជាមួយគ្នានេះតំណាងភិគីរាជរដ្ឋាភិបាលបានបន្តសម្របសម្រួលនិងផ្ដល់នូវការពន្យល់បន្ថែមពាក់ព័ន្ធនឹងលក្ខណៈវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចជូនតំណាងភិគីកម្មករនិយោជិតនិងតំណាងភិគីនិយោជកផងដែរប៉ុន្តែយ៉ាងណាជាលទ្ធផលតំណាងភិគីកម្មករនិយោជិតបានស្នើទូរលេខកំណើនរបស់ខ្លួនចំនួន3ផ្សេងគ្នាគឺទូរលេខកំណើន6ដុល្លារអាមេរិក7ដុល្លារនិង10ដុល្លារលើទូរលេខបច្ចុប្បន្ន204ដុល្លារដោយភ្ជាប់ជាមួយនៅសំណើចំនួន7ចំណុចជនក្រសួងការងារនិងបណ្ដោះបណ្ដាលវិជ្ជាជីវៈក៏ដូចជារាជរដ្ឋាភិបាលដើម្បីពិចារណាដោះស្រាយដល់ឡែកតំណាងភិគីនិយោជកក៏បានស្នើដូចគ្នាដោយបន្តរក្សាទូរលេខកំណើនចំនួន2ដុល្លារដដែលលើទូរលេខបច្ចុប្បន្ន204ដុល្លារជុំវិញបញ្ហានេះប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផាន់បានប្រាប់ SBM News កាលពីយប់ថ្ងៃសុក្រទី13ខែកញ្ញាថាចំពោះជំហររបស់ភិគីនិយោជកលើការស្នើដោយរក្សាកំណើនចំនួន2ដុល្លារគឺជាសិទ្ធិនឹងការសម្រេចចិត្តរបស់ពួកគេប៉ុន្តែយ៉ាងណាអ្នកស្រីយល់ថាតាមការលើកឡើងរបស់ភិគីនិយោជកក្នុងកិច្ចប្រជុំហាក់មិនបានលើកឡើងពីបញ្ហាលំបាកដែលមិនអាចផ្ដល់ប្រាក់ឈ្នួលលើពីនេះបានទេហើយស្ថានភាពជាក់ស្ដែងលើការនាំចូលនិងការនាំចេញភិគីនិយោជកហាក់មានសមត្ថភាពស្នើថ្លៃប្រាក់ឈ្នួលអបបរមាលើតម្លៃ2ដុល្លារនេះផងដែរអ្នកស្រីបញ្ជាក់ថាជាការមើលឃើញរបស់បងដែលបងមើលទៅសម្រាប់ឆ្នាំនេះភិគីនិយោជកគឺមានលទ្ធភាពច្រើនក្នុងការដំឡើងឲ្យភិគីនយោជិតរបស់យើងពីព្រោះបើយើងមើលទៅកត្តានៃការនាំចេញត្រីមាសចុងក្រោយសម្រាប់ឆ្នាំ2024នេះជាហោហែយើងឃើញថាកត្តានាំចេញគឺសម្រាប់ស្រុកខ្មែរយើងគឺមានសក្តានុពលបើប្រៀបធៀបទៅនឹងប្រទេសផ្សេងផ្សេងស្រុកខ្មែរយើងគឺនៅមានឱកាសនៅក្នុងការនាំចេញជាលក្ខណៈល្អប្រសើរនៅឡើយ
ដែលឡាយពាក់ព័ន្ធនឹងការស្នើរបស់នយោជិតលើទឹកប្រាក់ចំនួន3ទូរលេខនេះគឺជាចំនួនមួយដែលសមល្មមអាចឲ្យកម្មករនយោជិតអាចទ្រទ្រង់ជីវភាពប្រចាំថ្ងៃបានប៉ុន្តែប្រសិនបើរដ្ឋាភិបាលសម្រេចយកតម្លៃ2ដុល្លារបន្ថែមនោះអាចនឹងបង្កការលំបាកដល់កម្មករទាំងអស់បន្តទៀតបាននេះបើយោងទៅតាមលោកស្រីយ៉ាងសុផាន់យ៉ាងណាអ្នកស្រីក៏សង្ឃឹមថាសម្រាប់ការប្រជុំសម្រេចលើកចុងក្រោយរដ្ឋាភិបាលនឹងផ្ដល់នៅប្រាក់ឈ្នួលមួយសមរម្យសម្រាប់កម្មករទាំងអស់សូមជម្រាបថាគិតត្រឹមថ្ងៃទី12ខែកញ្ញាឆ្នាំ2024នេះកិច្ចប្រជុំពិភាក្សាចរចាកំណត់ប្រាក់ឈ្នួលអបបរមាឆ្នាំ2025សរុបមានចំនួន11លើករួចមកហើយរួមមានកិច្ចប្រជុំត្រីភិក្ខីចំនួន4លើកកិច្ចប្រជុំផ្ទៃក្នុងរបស់តំណាងភិក្ខីកម្មករនិយោជិតចំនួន4លើកនិងតំណាងភិក្ខីនិយោជកចំនួន3លើកដល់ឡែកចំពោះកិច្ចប្រជុំត្រីភិក្ខីចុងក្រោយដើម្បីកំណត់ប្រាក់ឈ្នួលអបបរមានឹងធ្វើឡើងនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024ខាងមុខនេះគូបញ្ជាក់ថាកាលពីឆ្នាំ2023ក្រសួងបានសម្រេចកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2024ចំនួន204ដុល្លារក្នុងមួយខែកើន4ដុល្លារប្រៀបធៀបជាមួយឆ្នាំ2023ដែលមានត្រឹម200ដុល្លារដោយចំនួន2ដុល្លារបានពីខាងភិក្ខុនិយោជកនិង2ដុល្លារបន្ថែមទៀតបានពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រសួងជំនាញប្រពលរដ្ឋដែលចង់ទៅធ្វើការក្រៅប្រទេសត្រូវប្រុងប្រយ័ត្នក្រោយប្រទេសឃើញជនឆ្លៀតឱកាសប្រើបណ្ដាញសង្គមអូសទាញក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2024នេះបានក្រើនរំលឹកដល់ប្រជាពលរដ្ឋដែលមានបំណងស្វែងរកការងារធ្វើនៅបរទេសឲ្យបង្កើនការប្រុងប្រយ័ត្នមុនពេលសម្រេចចិនត្បិតក្រសួងក៏សម្គាល់ឃើញមានជនឆ្លៀតឱកាសប្រើប្រាស់បណ្ដាញសង្គម Facebook TikTok Telegram ផ្សព្វផ្សាយព័ត៌មានពីការសម្របសម្រួលផ្ដល់សេវានិងរត់ការជួយពលរដ្ឋទៅធ្វើការនៅក្រៅប្រទេសដោយពុំមានការបញ្ជាក់ត្រឹមត្រូវច្បាស់លាស់ពីអាជ្ញាធរក្រសួងសង្កត់ធ្ងន់ថាសូមអំពាវនាវដល់សាធារណជនមានការប្រុងប្រយ័ត្នខ្ពស់ជៀសវាងខាត់បង់ពេលវេលានិងប្រកាសដោយជនខលខូចមួយចំនួនបានផ្សព្វផ្សាយតាមបណ្ដាញសង្គមអំពីការធានារត់ការសម្រាប់សម្រួលជូនបងប្អូនដើម្បីបានចេញទៅរស់នៅនិងធ្វើការនៅបរទេសទៅមកវិញក្រសួងបានក្រានរំលឹកដល់សាធារណជនដែលមានបំណងទៅធ្វើការនៅបរទេសត្រូវស្វែងយល់ពីនីតិវិធីឲ្យបានច្បាស់លាស់និងជ្រើសរើសទីភ្នាក់ងារជ្រើសរើសឯកជនស្របច្បាប់ដែលទទួលបានការអនុញ្ញាតពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជៀសវាងការធ្វើទេសន្ធប្រវេសការងារដោយប្រថុយប្រថាននាំឲ្យធ្លាក់ខ្លួនជាជនរងគ្រោះនៃអំពើជួញដូរមនុស្សនិងការកេងប្រវ័ញ្ចកម្លាំងពលកម្មទន្ទឹមនឹងនេះក្រសួងចាត់ទុកថាការបញ្ជូនឬជួយសម្របសម្រួលឲ្យបុគ្គលណាមួយចេញទៅធ្វើការនៅបរទេសដោយពុំមានការអនុញ្ញាតពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាអំពើជួញដូរមនុស្សប្រឈមនឹងការផ្ដន្ទាទោសជាប់ពន្ធនាគារពី7ឆ្នាំដល់20ឆ្នាំដូចមានចែងក្នុងមាត្រា8ដល់មាត្រា18នៃច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទហេតុនេះសាធារណជនត្រូវសហការផ្ដល់ព័ត៌មានដល់ស្ថាប័នពាក់ព័ន្ធក្នុងករណីដែលមានបុគ្គលណាមួយផ្ដល់សេវានេះដោយគ្មានលិខិតអនុញ្ញាតត្រឹមត្រូវកាពីប្រិឈើឬកាពីឈ្មួញបុតវិចារណកថាមន្ត្រីខ្លះអ្វីដែលរាជរដ្ឋាភិបាលបញ្ជាឲ្យការពារបែជាការពារមិនបានដល់ពេលអ្វីដែលរាជរដ្ឋាភិបាលបើកដៃឲ្យបង្ក្រាបបែជាបង្ក្រាបមិនបានទីនេះមិននិយាយរឿងអ្វីផ្សេងដោយនិយាយតែរឿងប្រៃឈើហើយក៏មិនប៉ះពាល់មន្ត្រីស្អាតស្អំដោយទាញយកតែមន្ត្រីបង្ហិនជាតិមកបរិយាយមន្ត្រីគ្មានមនសិការទាំងនោះអាចចាប់បានតែបទល្មើសប្រៃឈើរីរងឯបទល្មើសប្រៃឈើធំធំក៏បែរមុខចេញឈ្មោះទុច្ចរិតមិនគួរឲ្យបារម្ភខ្លាចតែមន្ត្រីបើកដៃហើយរឹតតែបារម្ភបើមន្ត្រីលួចរួមដៃទៀតនោះប្រិយឈើអស់ដោយសារឈ្មោះឬដោយសារមន្ត្រីខ្លាចតែហ៊ានមន្ត្រីដែលត្រូវបានចាត់តាំងនិងទទួលបទបញ្ជាមិនមែនមិនញញើតឋានៈលើទេប៉ុន្តែក្នុងចំណោមពួកគេអ្នកខ្លះខ្លាចតែពីមុខតែដល់ពីក្រោយឬស្ថិតនៅទីដែលឋានៈលើមិនឃើញមិនដឹងពួកគេក៏ឆ្លៀតលួចប្រព្រឹត្តអំពើទុច្ចរិតពួកគេតែងតែឡើងចាងពេលនៅផុតពីភ្នែកពីត្រចៀកឋានៈលើជួនកាលពួកគេថែមទាំងមានអំនួតថាពួកគេជាអ្នកធំគ្មាននរណាអាចធ្វើអីខ្លួនបានឬក៏មានសំអាងថាខ្លួនមានអ្នកនេះមានអ្នកនោះជាបងឯងដូច្នេះដល់ពេលមានរឿងក៏គ្មានបញ្ហាអ្វីដែរព្រោះមានអ្នកចាំជួយស្រោចស្រង់លោភលន់មនុស្សខ្លះមានចិត្តលោភលន់ហួសប្រមាណ
ឲ្យតែខ្លួនមានបានទូសម្បត្តិធម្មជាតិរបស់ជាតិត្រូវវិនិច្ឆ័យដល់កម្រិតណាក៏មិនអាចធ្វើឲ្យមនុស្សលោភលន់មានវិប្បដិសារីដែរហើយមនុស្សប្រភេទនេះក៏រឯងឋានៈលើតែពីមុខដែរចិត្តភ័យខ្លាចចំពោះឋានៈលើមិនអាចឈ្នះចិត្តលោភលន់ឡើយមានន័យថាការខ្លាចឋានៈលើមិនអាចទាញមន្ត្រីប្រភេទនេះឲ្យឈប់ប្រព្រឹត្តអំពើពុករលួយឬអំពើទុច្ចរិតផ្សេងៗឡើយខណៈចិត្តលោភលន់របស់គេនៅតែជំរុញឲ្យប្រព្រឹត្តអំពើទាំងនោះបន្តមិនមែនមានតែយើងក្នុងសង្គមខ្មែរគេធ្លាប់ឮពាក្យមិនមែនមានតែយើងទេដែលចង់សំដៅថារឿងនេះគេធ្វើគ្រប់គ្នាទោះយើងមិនធ្វើក៏គេធ្វើដែរអ្នកខ្លះជួបប្រទះនឹងការសើចចំអកថាស៊ីជោឬត្រឹមត្រូវតែឯងពេលអ្នកនោះប្រព្រឹត្តអំពើកេងយកប្រយោជន៍ចូលខ្លួនទាំងដែលក្នុងចំណោមនោះមនុស្សសឹងរាល់គ្នាបានប្រព្រឹត្តវប្បធម៌នៃការគិតបែបនេះអាចនឹងស្ថិតក្នុងខ្លួនមន្ត្រីខ្លះជាក់ជាមិនខាន់ហើយពួកគេក៏ប្រព្រឹត្តតាមផ្នត់គំនិតនេះទៅពេលខ្លះពួកគេមិនយល់ស្របឡើយតែពួកគេយកពាក្យនេះមកធ្វើជាលេសពេលនរណាម្នាក់រិះគន់ខ្លួនឬហាមខ្លួនឲ្យឈប់ប្រព្រឹត្តក៏តែងលើកពាក្យនេះមកនិយាយថាយើងមិនប្រព្រឹត្តក៏គេប្រព្រឹត្តដែរមើលទស្សនវិជ្ជាជាក់ស្ដែងយើងដឹងហើយថាប្រៃឈើជាសម្បត្តិធម្មជាតិដែលមានតម្លៃមហាសាលសម្រាប់ប្រទេសជាតិដើមឈើមួយដើមត្រូវចំណាយពេល100ឆ្នាំឬអាចលើសពី100ឆ្នាំទម្រាំធំក្លាយជាសម្បត្តិធម្មជាតិសម្រាប់កូនចៅខ្មែរតែត្រូវកាប់បំផ្លាញត្រឹម1នាទីក្រោមដៃឈ្មួញទុច្ចរិតហើយស្រួលមិនស្រួលអាចមានមន្ត្រីលួចចូលដៃថែមទៀតផងពិបាកប្រកែកណាស់ព្រោះករណីកាប់បំផ្លាញព្រៃឈើគេពិតជាឃើញនឹងភ្នែកស្រស់ស្រស់មែនសូមលើកយកករណីមួយចំនួនអំពីវិនាសកម្មព្រៃឈើក្នុងឆ្នាំ2024នេះមកអំណះអំណាងបើអ្នកចូលទៅមើលវីដេអូដែលបង្ហោះនៅថ្ងៃទី7មិថុនាលើ Facebook របស់លោកតាន់គឹមសួរអ្នកនឹងឃើញទស្សនវិជ្ជាឧក្រិដ្ឋកម្មបំផ្លាញព្រៃឈើដ៏ធំមួយក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បើអ្នកចូលទៅមើលវីដេអូដែលបង្ហោះនៅថ្ងៃទី22កក្កដាលើ Facebook តំបន់ប្រតិបត្តិការសឹករងកំពង់ធំអ្នកនឹងឃើញព្រៃឈើជាង15ហិកតាក្នុងសហគមន៍ក្បាលអូក្រញ៉ាស្រុកសណ្ដាន់ខេត្តកំពង់ធំត្រូវរងការកាប់ទន្ទ្រានដោយក្រុមជលមឺបើអ្នកចូលទៅមើលវីដេអូដែលបង្ហោះនៅថ្ងៃទី2សីហាលើ Facebook សន្តិភាពប្រជារាស្ត្រអ្នកនឹងដឹងព័ត៌មានដែលរាយការណ៍ដោយបណ្ដាញសហគមន៍ព្រៃឡង់ជុំវិញការកាប់បំផ្លាញព្រៃឈើនិងការទន្ទ្រានព្រៃឈើក្នុងតំបន់ព្រៃឈើមួយនៅខេត្តកំពង់ធំបើអ្នកចូលទៅមើលវីដេអូដែលបង្ហោះនៅថ្ងៃទី31សីហាលើ Facebook គេហទំព័រខ្មែរថ្ងៃនេះអ្នកនឹងឃើញការផ្សាយពីការកាប់បំផ្លាញនិងការដឹកជញ្ជូនព្រៃឈើយ៉ាងកខ្វក់ចេញពីតំបន់ព្រៃឡង់ក្នុងខេត្តក្រចេះសារព័ត៌មាន SBM News ក៏បានផ្សាយញឹកញាប់ដែរពីការកាប់បំផ្លាញព្រៃឈើនេះជាក់ស្ដែង SBM News ទើបនឹងចុះផ្សាយនៅថ្ងៃទី11កញ្ញាថ្មីៗក្តៅក្តៅពីបទល្មើសព្រៃឈើជាង200ករណីក្នុងតំបន់ដែនជម្រកព្រៃព្រះរកាស្រុកត្បែងមានជ័យខេត្តព្រះវិហារនិងករណីក្តៅគគុកបទល្មើសកាប់បំផ្លាញព្រៃឈើក្នុងតំបន់ព្រៃលិចទឹកខ្វាក់តូចខ្វាក់ធំសរុបជិត10000ហិកតាក្នុងឃុំកំពង់គោនិងស្រុកកំពង់ស្វាយទាំងនេះគ្រាន់តែជាតក្កលិកតិចតួចប៉ុណ្ណោះដោយនៅសល់ច្រើនកុកទៀតធ្វើដូចម្តេចដើម្បីឲ្យអស់មន្ត្រីដែលមានផ្ទះស្គមស្កៃតែប្រិយឈើដែលខ្លួនការពារបែរជារិចរិលសូមនឹកគុណមន្ត្រីល្អល្អបន្តិចសិនមិនមែនគ្មាននោះទេមន្ត្រីសុចរិតដែលលះបង់និងប្រឹងប្រែងការពារសម្បត្តិធម្មជាតិមន្ត្រីត្រឹមត្រូវមួយចំនួនគ្មានទ្រនំខ្ពស់ហើយជីវភាពក៏មិនធូរធារតែមិនខ្លាចការលំបាកនិងហ៊ានប្រឈមនឹងគ្រោះថ្នាក់ដើម្បីការពារប្រិយឈើពួកគាត់ស័ក្តិសមណាស់ដែលនឹងទទួលបានការលើកទឹកចិត្តខ្ពស់មិនថាពីប្រជាពលរដ្ឋទូទៅឬពីថ្នាក់ដឹកនាំចំណែកមន្ត្រីដែលលួចធ្វើជាគ្នីគ្នាជាមួយឈ្មួញទុច្ចរិតមិនគួរទុកឱកាសឲ្យទាល់តែសោះហើយមានតែរាជរដ្ឋាភិបាលឬមន្ត្រីថ្នាក់លើប៉ុណ្ណោះដែលអាចដោះស្រាយជាមួយមន្ត្រីថ្នាក់ក្រោមទាំងនោះបានការរីកគុណពីសកម្មជនការពារប្រជាពីមជ្ឈដ្ឋាននានាមិនអាចកែប្រែមន្ត្រីទាំងនោះទេតាមពិតទៅចំពោះមន្ត្រីផ្ដល់ផលអាក្រក់ដល់ជាតិរាជរដ្ឋាភិបាលធ្លាប់បានប្រើធោះក្តៅរួចមកហើយតាមរយៈអភិក្រមមួយដែលហៅថាវះកាត់មិនត្រឹមតែដោះស្រាយនឹងមន្ត្រីអន់ថយឡើយរាជរដ្ឋាភិបាលថែមទាំងធ្លាប់ដាក់បញ្ជាមឹងម៉ាត់ក្នុងការបង្ក្រាបឈ្មួញបំផ្លាញព្រៃឈើថែមទៀតផងលោកនាយឧត្តមសេនីយ៍សៅសុខាដែលជាមេកងរាជអាវុធហត្ថលើផ្ទៃប្រទេសធ្លាប់ទទួលបញ្ជាពីប្រមុខរាជរដ្ឋាភិបាលតាំងពីជំនាន់មុនឲ្យប្រើអាវុធបាញ់បើក្រុមឈ្មួញនៅតែប្រហើនក្នុងការកាប់បំផ្លាញព្រៃឈើមេអាវុធហត្ថផ្កាយ4លើស្មារុកនេះក៏មិនធម្មតាដែរដោយលោកពិតជាបញ្ជាឲ្យកងរាជអាវុធហត្ថត្រៀមអាវុធគ្រប់ដៃដើម្បីចុះកំទេចអ្នកបំផ្លាញព្រៃឈើគូអិស្ដាយកណ្ដាប់ដៃដែករបស់ថ្នាក់លើនៅតែមិនទាន់អាចជំរុញឲ្យថ្នាក់ក្រោមអនុវត្តតាមទាំងស្រុងហើយក៏មិនទាន់អាចផ្ដួលឈ្មួញទុច្ចរិតទាំងអស់ដែរ
ជាដំណោះស្រាយរាជរដ្ឋាភិបាលប្រហែលជាគ្មានជំរឿណាល្អជាងការបន្តប្រើអភិក្រមនេះឡើយគ្រាន់តែថារាជរដ្ឋាភិបាលចាំបាច់ត្រូវប្រើអភិក្រមវះកាត់នេះឲ្យកាន់តែដិតដល់ឬអាចនិយាយឲ្យឆាប់ចប់ថាមន្ត្រីណាក៏ដោយឲ្យតែហ៊ានសុំក្រលុំជាមួយឈ្មោះក្នុងការកាប់បំផ្លាញព្រៃឈើនិងមិនអាចរួចខ្លួនពីអភិក្រមនេះទេម្យ៉ាងវិញទៀតករណីមន្ត្រីត្រូវបានដកចេញពីតំណែងតែមួយរយៈក្រោយមកក៏មានវាសនាទៅកាន់តំណែងនៅកន្លែងផ្សេងក៏គួរតែលែងឲ្យមានពួកគេមិនត្រឹមតែត្រូវបានដកចេញហើយមិនត្រឹមតែមិនអាចឈរជើងនៅកន្លែងផ្សេងនោះទេទោះមកវិញអ្វីដែលពួកគេសមុខនឹងទទួលបានគឺអស់តំណែងហើយត្រូវជាប់ទោសថែមទៀតបើតំណែងក៏អស់ទោសក៏មានហើយត្រូវអនុវត្តគ្រប់មន្ត្រីដែលប្រព្រឹត្តអំពើនាំឲ្យហិនហោចធនធានធម្មជាតិសង្គមខ្មែរច្បាស់ជាលែងមានមន្ត្រីប្រភេទនេះជាក់ជាមិនខានហើយបើទោះបីជាមានក៏មានត្រឹមមួយដំបងប៉ុណ្ណោះសុខចិត្តអស់មន្ត្រីទាំងនោះតែសល់ព្រៃឈើពុំគួរសុខចិត្តឲ្យអស់ព្រៃឈើដើម្បីទុកមន្ត្រីទាំងនោះឡើយទឹកទន្លេមេគង្គនឹងហក់ឡើងឆាប់ៗនេះខណៈក្រសួងធនធានទឹកអំពាវនាវឲ្យពលរដ្ឋរស់នៅជិតជិតនោះប្រុងប្រយ័ត្នខ្ពស់ក្រសួងធនធានទឹកនិងអូតូនិយមបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គបង្កើននូវការប្រុងប្រយ័ត្នយកចិត្តទុកដាក់ខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានជាយថាហេតុនៅក្នុងកំឡុងពេលជាងមួយសប្តាហ៍ខាងមុខទឹកទន្លេមេគង្គផ្នែកខាងលើក្នុងប្រទេសកម្ពុជានឹងហក់ឡើងជាបន្តបន្ទាប់ផងដែរហើយនឹងហូរចូលតាមព្រែកនិងតំបន់ទំនាបនានាដែលស្ថិតនៅអមសងខាងទន្លេមេគង្គតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកស្ដីពីស្ថានភាពទឹកជំនន់ទន្លេមេគង្គនៅល្ងាចថ្ងៃទី13ខែកញ្ញាបានឲ្យដឹងដែរថាកន្លងមកដោយសារមានឥទ្ធិពលពីព្យុះយ៉ាជីបានធ្វើឲ្យភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់លើតំបន់ផ្ទៃរងទឹកភ្លៀងរបស់ទន្លេមេគង្គក្នុងប្រទេសថៃនិងប្រទេសឡាវដែលបង្កឲ្យទឹកទន្លេមេគង្គហក់ឡើងខ្លាំងរហូតដល់មានការជន់លិចនៅផ្នែកខាងលើនៃប្រទេសឡាវជូទី13ឈ្មោះ Bibinka និងសម្ពាធទាបបានគ្របដណ្ដប់លើឈូងសមុទ្របេងកលមានឥទ្ធិពលលើខ្យល់មូសុងនិរដីដែលបក់លើសមុទ្រអាដាមែននិងឈូងសមុទ្រថៃខណៈសម្ពាធទាបគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើកម្ពុជាផងដែរយ៉ាងណាមិញក្រសួងក៏កំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើការវិវត្តនៃស្ថានភាពអាកាសធាតុនិងទឹកជំនន់បន្តទៀតដោយឡែកការព្យាករណ៍អាកាសធាតុនាថ្ងៃទី13ខែកញ្ញាដល់ថ្ងៃទី15ខែកញ្ញាវិញតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអតិបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់លម្អឿនមធ្យម 5.5 ម៉ែត្រក្នុងមួយវិនាទីតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអតិបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងបច្ចឹមមានលម្អឿនមធ្យម 6.5 ម៉ែត្រក្នុងមួយវិនាទីរីឯតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម6ម៉ែត្រក្នុងមួយវិនាទីសម្រាប់ព័ត៌មានជាតិកូនពៅគេថ្ងៃនេះគឺឃុំជ្រោយស្វាយកំពុងប្រែមុខមាត់តាមរយៈឆ្នេរសមុទ្រកែឆ្នៃថ្មីពីកន្លែងជាទីចាប់អារម្មណ៍នៃអ្នកទេសចរជ្រោយស្វាយជាឃុំមួយដែលនៅជាប់នឹងឆ្នេរសមុទ្រកម្ពុជាជាប់ព្រំប្រទល់ដែនខេត្តព្រះសីហនុនិងខេត្តកោះកុងមានចម្ងាយផ្លូវ20គីឡូម៉ែត្រពីទីរួមស្រុកស្រែអំបិលនិងមានចម្ងាយផ្លូវ168គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលយើងអាចធ្វើដំណើរទៅបានតាមផ្លូវក្រាលកៅស៊ូថ្មីភ្លឺរលោងស្អាតមិនពិបាកធ្វើដំណើរដូចសម័យមុនឡើយបច្ចុប្បន្នឃុំជ្រោយស្វាយបានបង្កើតតំបន់ឆ្នេរកែច្នៃថ្មីពីរកន្លែងនិងមួយកន្លែងជាការគ្រប់គ្រងដោយសហគមន៍រួមមានឆ្នេរកងកាំងឆ្នេរសុភមង្គលនិងឆ្នេរសហគមន៍ទេសចរជ្រោយស្វាយមានទីតាំងស្ថិតក្នុងភូមិនេសាទទាំងអស់ឆ្នេរកងកាំងគឺជារមណីយដ្ឋានកែច្នៃថ្មី 20% ពីធម្មជាតិដើមទើបនឹងបង្កើតឡើងនៅឆ្នាំ2019ជាប់ជាមួយឆ្នេរនេសាទដែរតែរមណីយដ្ឋានឆ្នេរថ្មីមួយនេះមានការផ្សារភ្ជាប់ជាមួយសម្រស់ព្រៃឈើធម្មជាតិចម្រុះនៅក្នុងបរិវេណដូចជាព្រៃកោងកាំងឈើស្មាញ់ក្រឈូងផ្ទាកផ្ចឹងឈើក្រំធ្នង់ជាដើមលក្ខនឹងលក្ខបន្ថែមលើនេះអ្នកទេសចរនៅឆ្នេរកែច្នៃថ្មីនេះក៏អាចងូតទឹកសមុទ្រលេងកំសាន្តបានយ៉ាងសប្បាយរីករាយលើវាលខ្សាច់ពណ៌សក្បុស
និងផ្ទៃឆ្នេរមានទឹករាក់វែងអន្លាយអាចឲ្យក្មេងៗងូតទឹកលេងកំសាន្តសប្បាយដោយមិនភ័យព្រួយលោកសេតគឿនមេការគ្រប់គ្រងរមណីយដ្ឋានឆ្នេរកងកាងបានឲ្យដឹងថាអ្នកទេសចរអាចមកកំសាន្តបានជាមួយនឹងសេវាកម្មស្នាក់នៅបោះតង់ជិះម៉ូតូទឹកជិះទូកកាយ៉ាក់និងមានអាហារសមុទ្រស្រស់ៗបម្រើអតិថិជននិងអ្នកទេសចរមិនឲ្យទាស់ចិត្តឡើយចំណែករមណីយដ្ឋានឆ្នេរសុភមង្គលក៏មិនខុសពីរមណីយដ្ឋានឆ្នេរកងកាងប៉ុន្មានដែរឆ្នេរថ្មីមួយនេះប្រសូតឡើងដំណើរគ្នាប្រៀបបាននឹងកូនភ្លោះប៉ុន្តែខុសប្លែកពីគ្នាលើការរៀបចំរបស់ម្ចាស់ឆ្នេរតែប៉ុណ្ណោះសម្រស់ឆ្នេរសុភមង្គលពិតជាស្រស់ស្អាតទាក់ទាញអារម្មណ៍អ្នកទេសចរជាខ្លាំងដោយមានការកសាងស្ពានឆ្លងកាន់ព្រែកដៃសមុទ្រភ្ជាប់ទៅកូនកោះកងកាងមួយដែលមានខ្សាច់ពណ៌សនិងមានការកសាងស្ពានរំពាត់កោះប្រៀបដូចជាសត្វនាគដេករងចាំអ្នកទេសចរធ្វើដំណើរពីលើទស្សនាសម្រាប់ព្រៃកងកាងនិងឈរគយគន់ធម្មជាតិដ៏ស្រស់បំព្រងជាមួយនឹងខ្យល់អាកាសដ៏បរិសុទ្ធនៅលើស្ពានកម្ពស់ជាង20ម៉ែត្រអាចឲ្យយើងសម្លឹងមើលសកម្មភាពអ្នកនេសាទនៅលើលំហសមុទ្រនិងទិដ្ឋភាពរួមរបស់ភូមិនេសាទបានផងដែរលោកអ៊ូសុធាអ្នកគ្រប់គ្រងរមណីយដ្ឋានឆ្នេរសុភមង្គលបានឲ្យដឹងថាមិនខុសពីឆ្នេរកងកាំងនិងឆ្នេរផ្សេងទៀតទេសេវាកម្មម្ហូបអាហារនៅលើឆ្នេរសុភមង្គលគឺពិតជាពិសេសព្រោះអាហារសមុទ្រនៅកន្លែងរបស់លោកទទួលទិញពីអ្នកនេសាទភ្លាមៗចំអិនជូនភ្ញៀវដោយមិនយកសត្វសមុទ្រមកបង្កកទុងឬទិញមកពីប្រភពផ្សេងក្រៅពីសហគមន៍នេសាទរបស់ឃុំឡ ாய் នេះជាចំណុចពិសេសរបស់យើងលោកថានៅថ្ងៃបុណ្យទានម្ដងអ្នកទេសចរបានមកលេងកំសាន្តច្រើនណាស់មានពេលយូរស្នាក់នៅសឹងមិនបានផងខណៈដែលថ្ងៃធម្មតាមានភ្ញៀវសំលមុំព្រោះអ្នកទេសចរជាតិទាំងក្នុងតំបន់និងនៅបណ្ដាខេត្តផ្សេងៗខ្លះមិនទាន់ស្គាល់រមណីយដ្ឋានឆ្នេរថ្មីនេះនៅឡើយទេដូច្នេះលោកសូមណែនាំបងប្អូនប្រជាពលរដ្ឋនៅតំបន់ឆ្ងាយៗដែលមានបំណងចង់មកទស្សនាលេងកំសាន្តនៅតាមឆ្នេរសមុទ្រអាចសាកល្បងជ្រើសរើសមកលេងកំសាន្តនៅឆ្នេរសុភមង្គលនេះគឺពិតជាមិនខកបំណងឡើយដោយឡែកបើយើងងាកទៅមើលឆ្នេរសហគមន៍ទេសចរជ្រួយស្វ័យវិញត្បិតថាឆ្នេរនេះមានការអភិវឌ្ឍយឺតជាងឆ្នេរទាំងពីរខាងលើបន្តិចក្តីតែសម្រស់ធម្មជាតិរបស់ឆ្នេរសហគមន៍មួយនេះមិនចាញ់ឆ្នេរអភិវឌ្ឍថ្មីទាំងពីរខាងលើដាច់ឆ្ងាយនោះទេជាពិសេសសម្រាប់អ្នកទេសចរក្នុងស្រុកដែលចង់ចំណាយលើការចាយវេទិញក្នុងដំណើរកំសាន្តរបស់ខ្លួនឬអ្នកចង់ដើរលេងកំសាន្តបែបស្ងប់ស្ងាត់ឆ្នេរសហគមន៍មួយនេះគឺជាជម្រើសដ៏ស័ក្តិសមបំផុតសម្រាប់អ្នកបោះតង់និងអាំងអាហារសមុទ្រងូតទឹកលេងកំសាន្តបែបរ៉ូមែនទិកចំណែកលោកប៊ុនរ៉េមេឃុំជ្រោយស្វាយបានថ្លែងប្រាប់ SBM News អំឡុងពេលចុះទៅមូលដ្ឋានលោកថាបច្ចុប្បន្នប្រជាសហគមន៍ជ្រោយស្វាយរបស់លោកសប្បាយរីករាយនឹងការផ្ដល់ជូនរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានៅផ្លូវតភ្ជាប់មួយខ្សែពីស្រុកស្រែអំបិលចម្ងាយប្រមាណ20គីឡូម៉ែត្រដែលទើបនឹងក្រាលកៅស៊ូហើយថ្មីៗបានបង្កលក្ខណៈងាយស្រួលដល់ពួកគាត់ក្នុងការធ្វើដំណើរឆ្លងកាត់និងជួយឲ្យប្រជាសហគមន៍នេសាទមួយនេះមានកំណើនសេដ្ឋកិច្ចតាមរយៈការកើនឡើងនៃអ្នកទេសចរគួរឲ្យកត់សម្គាល់លោកមេឃុំជ្រោយស្វាយបានគូបញ្ជាក់យ៉ាងដូចនេះថាកាលណាមានផ្លូវល្អហើយការអភិវឌ្ឍក៏មានការកើនឡើងខ្លាំងផងដែរពួកគាត់មានភាពងាយស្រួលក្នុងការធ្វើដំណើរឆ្លងកាត់ទៅមកទាំងអ្នកមកចង់បណ្ដាក់ទុនរកស៊ីនិងប្រជាពលរដ្ឋទូទៅជាក់ស្ដែងការបង្កើតឲ្យមានរមណីយដ្ឋានថ្មីពីរកន្លែងឆ្នេរសុភមង្គលនិងឆ្នេរកងកាងនេះក៏បាននឹងកំពុងលើកកម្ពស់មុខមាត់ឃុំជ្រោយស្វាយមួយកម្រិតទៀតដែរបន្ទាប់ពីឆ្នេរនេសាទដែលបានបង្កើតមុនគេនោះលោកមេឃុំប៊ុនរ៉េបានអំពាវនាវបន្ថែមថាសូមបងប្អូនអ្នកទេសចរជាតិអន្តរជាតិអញ្ជើញសាកល្បងមកលេងកំសាន្តនៅតំបន់អេកូទេសចរបែបធម្មជាតិនិងកែច្នៃរបស់ប្រជាសហគមន៍នេសាទជ្រោយស្វាយនេះដើម្បីសាងសុភមង្គលក្នុងគ្រួសារឲ្យកាន់តែស្រស់បំព្រងក៏ដូចជាការមកទទួលបាននៅចំណីអារម្មណ៍ថ្មីប្លែកនៃឆ្នេរសមុទ្រដ៏ស្រស់ស្អាតរបស់សហគមន៍ដែលនឹងកំពុងរៀបចំស្វាគមន៍បងប្អូនមកលេងកំសាន្តពីគ្រប់ទិសទីទាំងអស់
ងខ្ញុំសូមបិទបញ្ចប់នៅព្រឹត្តិការណ៍ព័ត៌មានជាតិតែត្រឹមប៉ុណ្ណេះនិងសូមបង្វែរអារម្មណ៍លោកអ្នកនាងមកស្ដាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់វិញម្ដងដោយព័ត៌មានអន្តរជាតិជាដំបូងគេនេះកូរ៉េខាងជើងអួតសម្ញាញ់រូបថតនៃកន្លែងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមដែលត្រូវបានហាមឃាត់ដោយអសបកូរ៉េខាងជើងបានបង្ហាញរូបភាពរោងចក្រផលិតឥន្ធនៈសម្រាប់គ្រាប់បែកនុយក្លេអ៊ែររបស់ខ្លួនជាលើកដំបូងខណៈមេដឹកនាំគីមចុងអ៊ុនបានទៅទស្សនាកន្លែងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមនិងបានអំពាវនាវឲ្យមានសម្ភារៈកម្រិតអាវុធបន្ថែមទៀតដើម្បីពង្រឹងឃ្លាំងអាវុធប្រព័ន្ធផ្សព្វផ្សាយរដ្ឋរាយការណ៍អំពីដំណើរទស្សនកិច្ចរបស់លោកគីមទៅកាន់វិទ្យាស្ថានអាវុធនុយក្លេអ៊ែរនិងមូលដ្ឋានផលិតសម្ភារៈនុយក្លេអ៊ែរកម្រិតអាវុធបានផ្ដល់រូបរាងដ៏កម្រមួយនៅក្នុងកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងដែលត្រូវបានហាមឃាត់ក្រោមសេចក្តីសម្រេចជាច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលហៅកាត់ថា OSOBរូបថតបង្ហាញលោកគីមដើរនៅចន្លោះម៉ាស៊ីន centrifuge ជាម៉ាស៊ីនបង្កើតសារធាតុអ៊ុយរ៉ានីញ៉ូមដែលចាំបាច់សម្រាប់ផលិតក្បាលគ្រាប់នុយក្លេអ៊ែរយ៉ាងណារបាយការណ៍មិនបានបញ្ជាក់ច្បាស់ថាពេលណាដែលដំណើរទស្សនកិច្ចនេះកើតឡើងឬទីតាំងរបស់រោងចក្រនោះទេលោកគីមបានជំរុញឲ្យកម្មករផលិតសម្ភារៈបន្ថែមទៀតសម្រាប់អាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រដោយលើកឡើងថាឃ្លាំងអាវុធនុយក្លេអ៊ែររបស់ប្រទេសមានសារៈសំខាន់សម្រាប់ការប្រឈមមុខនឹងការគំរាមកំហែងពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តលោកបន្តថាសង្គ្រាមវត្តសម្រាប់ការការពារខ្លួននិងសមត្ថភាពសម្រាប់ការវាយប្រហារជាមុនកូរ៉េខាងជើងត្រូវបានគេជឿថាមានទីតាំងជាច្រើនសម្រាប់ការផលិតអ៊ុយរ៉ានីញ៉ូមជាមួយនឹងរូបភាពផ្កាយរណបពាណិជ្ជកម្មដែលបង្ហាញពីការពង្រីកនៅមជ្ឈមណ្ឌលស្រាវជ្រាវវិទ្យាសាស្ត្រនុយក្លេអ៊ែរ Yongbyon រួមទាំងរោងចក្រចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមរបស់ខ្លួនរោងចក្រដែលបានដាក់បង្ហាញនេះទំនងជាទីតាំងខេងសុនជាកន្លែងនុយក្លេអ៊ែរសម្ងាត់កំពូលមួយទៀតនៅជិតអូរ៉ាធានីភ្យុងយ៉ាងប្រភេទថ្មីនៃម៉ាស៊ីន centrifuge បង្ហាញថាកូរ៉េខាងជើងកំពុងជំរុញសមត្ថភាពផលិតអ៊ុយរ៉ានីញ៉ូមកន្លងមកប្រទេសកូរ៉េខាងជើងបានបង្ហាញរូបថតនៃក្បាលគ្រាប់នុយក្លេអ៊ែរនិងបានធ្វើតេស្តនុយក្លេអ៊ែរក្រោមដីចំនួន6ដងនៅចន្លោះឆ្នាំ2006និង2017ការប៉ាន់ប្រមាណនៃចំនួនអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានភាពខុសប្លែកគ្នាយ៉ាងខ្លាំងដោយមានការប៉ាន់ប្រមាណថាប្រទេសនេះអាចផលិតសម្ភារៈគ្រប់គ្រាន់សម្រាប់សាងសង់ក្បាលគ្រាប់នុយក្លេអ៊ែររហូតដល់90គ្រាប់ខណៈដែលអ្នកផ្សេងទៀតជឿថាវាបានប្រមូលផ្ដុំជិតដល់50គ្រាប់ទីតាំងសាកល្បងនុយក្លេអ៊ែរដ៏សំខាន់របស់កូរ៉េខាងជើងត្រូវរងការខូចខាតដោយទឹកជំនន់ប្រមុខការពារជាតិចិនស្នើឲ្យប្រទេសធំធំការពារសន្តិសុខពិភពលោករដ្ឋមន្ត្រីការពារជាតិចិនបានអះអាងនៅថ្ងៃសុក្រទី13ខែកញ្ញានេះថាចិននឹងពង្រឹងទំនាក់ទំនងយោធាជាមួយប្រទេសជិតខាងរបស់ខ្លួននិងជំរុញឲ្យប្រទេសធំធំត្រូវតែនាំមុខក្នុងការការពារសន្តិសុខពិភពលោកថ្លែងនៅក្នុងសន្ទរកថាមួយទៅកាន់វេទិកាការទូតយោធាប្រចាំឆ្នាំរបស់ចិននៅរដ្ឋធានីប៉េកាំងលោកដងជុនបានលើកឡើងទៅកាន់សកលលោកខាងត្បូងដោយលោកបាននិយាយចំថាប្រទេសធំធំត្រូវតែនាំមុខក្នុងការការពារសន្តិសុខពិភពលោកបោះបង់ចោលផ្នត់គំនិតលុបលុនហើយជៀសវាងការគំរាមកំហែងអ្នកតូចតាចនិងអ្នកទុនខ្សោយលោកបន្ថែមថាមិនថាប្រទេសធំឬតូចប្រទេសអភិវឌ្ឍឬកំពុងអភិវឌ្ឍគួរតែមានសិទ្ធិស្មើគ្នាក្នុងការចូលរួមក្នុងកិច្ចការអន្តរជាតិនិងបញ្ចេញនូវតម្រូវការរបស់ពួកគេនិងរក្សាសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់ពួកគេការកត់សម្គាល់របស់លោកដុងធ្វើឡើងនៅពេលដែលទំនាក់ទំនងរវាងយោធាអាមេរិកនិងចិនស្រស់ស្រួលគ្នាបើទោះបីជាមានភាពតានតឹងកាន់តែខ្លាំងឡើងលើសមុទ្រចិនខាងត្បូងក្តីបារម្ភរបស់កោះតៃវ៉ាន់និងទំនាក់ទំនងជិតស្និទ្ធរបស់រដ្ឋធានីប៉េកាំងជាមួយរុស្ស៊ីក៏ដោយលោកដុងបានធ្វើការកត់សម្គាល់របស់លោកទៅកាន់តំណាងមុខពី90ប្រទេសនិងអង្គការអន្តរជាតិនៅឯវេទិកាដ៏តឹងតែងរយៈពេល3ថ្ងៃដែលនឹងបញ្ចប់នៅថ្ងៃសៅរ៍លោកដុងបានលើកឡើងថាចិននឹងជំរុញទំនាក់ទំនងយោធាជាមួយបណ្ដាប្រទេសក្នុងតំបន់និងធ្វើឲ្យកាន់តែស៊ីជម្រៅនិងពង្រឹងទំនាក់ទំនងយោធាជាមួយប្រទេសកំពុងអភិវឌ្ឍនៅទូទាំងតំបន់លោកបន្តថាដើម្បីដោះស្រាយភាពតានតឹងក្នុងតំបន់បណ្ដាប្រទេសក្នុងតំបន់គួរតែស្វែងរកកម្លាំងតាមរយៈការរួបរួមនិងពឹងផ្អែកលើខ្លួនឯងដើម្បីសន្តិភាពរបស់ពួកគេរដ្ឋមន្ត្រីការពារជាតិចិនរូបនេះបានសង្កត់ធ្ងន់ថាយើងគួរតែបោះបង់ចោលនូវភាពក្រអឺតក្រ
រទុំនិងការរើអើងកុំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃកុំបំពានសិទ្ធិនិងផលប្រយោជន៍របស់ប្រទេសដទៃការនេះបង្ហាញថាចិនមានបំណងចង់លើកកម្ពស់ខ្លួនឯងជាតួអង្គដ៏សំខាន់មានទំនួលខុសត្រូវក្នុងចំនួនជាសកលបើទោះបីជាត្រូវបានជាប់គាំងនៅក្នុងចំនួនទឹកដីដ៏រ៉ាំរ៉ៃនៅអាស៊ីបូព៌ាក៏ដោយប្រធានាធិបតីជាប់ឆ្នោតឥណ្ឌូនេស៊ីទៅសួរសុខទុក្ខមេដឹកនាំវៀតណាមដល់ផ្ទះខណៈប្រទេសទាំងពីរយល់ព្រមដំឡើងកម្រិតទំនាក់ទំនងប្រធានាធិបតីជាប់ឆ្នោតឥណ្ឌូនេស៊ីលោកប្រាបូវូស៊ូប៊ីនតូបាននិយាយកាលពីថ្ងៃសុក្រទី13ខែកញ្ញាថាប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីបានព្រមព្រៀងគ្នាក្នុងការលើកកម្ពស់ទំនាក់ទំនងរបស់ពួកគេទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយលោកប្រាបូវូបាននិយាយនៅក្នុងរដ្ឋធានីហាណូយក្នុងដំណើរបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅប្រទេសវៀតណាមលោកត្រូវបានគេរំពឹងថានឹងជួបជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកផាមមិនចិញនៅថ្ងៃសៅរ៍លោកបាននិយាយនៅក្នុងអំឡុងពេលជួបជាមួយអគ្គលេខាបកកុម្មុនីសនិងជាប្រធានាធិបតីវៀតណាមលោកតូឡាំថាសម្រាប់យើងវៀតណាមតែងតែជាមិត្តដ៏អស្ចារ្យយើងឲ្យតម្លៃលើទំនាក់ទំនងនេះហើយខ្ញុំបដិញ្ញាពង្រឹងនិងបន្តកិច្ចសហប្រតិបត្តិការនេះលោកបានបន្តថាឥឡូវនេះសូមឲ្យក្រុមការងាររបស់យើងបន្តការខិតខំប្រឹងប្រែងរបស់យើងដើម្បីសម្រេចគោលដៅនោះទន្ទឹមនឹងនោះមេដឹកនាំទាំងពីរបានកោតសរសើរចំពោះការអភិវឌ្ឍជាវិជ្ជមានក្នុងទំនាក់ទំនងភាពជាដៃគូយុទ្ធសាស្ត្រវៀតណាមឥណ្ឌូនេស៊ីនាពេលថ្មីៗនេះតាមរយៈការរក្សាបាននូវការផ្លាស់ប្តូរនិងកិច្ចប្រជុំកម្រិតខ្ពស់កិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខនិងការពារជាតិកិច្ចការសមុទ្រវប្បធម៌ទេសចរការដឹកជញ្ជូននិងការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនក៏ដូចជាការតភ្ជាប់ក្នុងតំបន់ត្រូវបានលើកកម្ពស់យ៉ាងសកម្មក្នុងអាស៊ានឥណ្ឌូនេស៊ីជាដៃគូពាណិជ្ជកម្មធំទី3របស់វៀតណាមខណៈវៀតណាមជាដៃគូពាណិជ្ជកម្មធំទី4របស់ឥណ្ឌូនេស៊ីពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានកើនឡើងជិត4ដងក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះធុរកិច្ចនៃប្រទេសទាំងពីរកំពុងបង្កើនការវិនិយោគនៅក្នុងទីផ្សាររបស់គ្នាទៅវិញទៅមកក្នុងវិស័យសំខាន់ៗដូចជាការកែច្នៃនិងផលិតកម្មសេវាកម្មស្នាក់នៅពាណិជ្ជកម្មបច្ចេកវិទ្យាព័ត៌មានកសិកម្មនិងឧស្សាហកម្មភាគីទាំងពីរក៏បានបញ្ជាក់ពីការបដិញ្ញាចិត្តក្នុងការបង្កើនពាណិជ្ជកម្មទ្វេភាគីដល់$180,000,000,000នៅឆ្នាំ2028តាមរយៈការជំរុញពាណិជ្ជកម្មនិងការតភ្ជាប់អាជីវកម្មរួមជាមួយនឹងការដោះស្រាយការលំបាកពាណិជ្ជកម្មនិងឧបសគ្គនានាដើម្បីសម្រួលដល់ការចូលទៅកាន់ទីផ្សាររបស់គ្នាទៅវិញទៅមកតកតងនឹងបញ្ហាតំបន់និងអន្តរជាតិភាគីទាំងពីរបានឯកភាពបន្តសម្របសម្រួលនិងគាំទ្រគ្នាទៅវិញទៅមកក្នុងវេទិកានិងអង្គការនានាជាពិសេសអាស៊ានអង្គការសហប្រជាជាតិនិងចលនាមិនចូលបកសម្ពន្ធពួកគេបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការអភិវឌ្ឍប្រកបដោយចីរភាពនិងសមធម៌នៅក្នុងអនុតំបន់នៃតំបន់នេះមេដឹកនាំទាំងពីរបានអះអាងសារជាថ្មីអំពីសារៈសំខាន់នៃសន្តិភាពស្ថិរភាពសុវត្ថិភាពសន្តិសុខនិងសេរីភាពនៃការធ្វើនីវេចរនិងការហោះហើរលើសមុទ្រគូបញ្ជាក់ថាលោកប្រាបូវូដែលកំពុងស្ថិតនៅរដ្ឋធានីហាណូយសម្រាប់ដំណើរទស្សនកិច្ចចាប់ពីថ្ងៃទី13ដល់ថ្ងៃទី14ខែកញ្ញាបានអបអរសាទរវៀតណាមដែលបានកត់ត្រានៅព្រឹត្តិការណ៍សំខាន់ៗក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជួយលើកកម្ពស់ជំហររបស់ខ្លួនជាសកលលោកក៏បានសម្ដែងការអាណិតអាសូរយ៉ាងជ្រាលជ្រៅចំពោះការបាត់បង់ធនធានមនុស្សនិងទ្រព្យសម្បត្តិយ៉ាងច្រើនដែលបណ្ដាលមកពីព្យុះទីហ្វុងយ៉ាជីនិងការបាក់ដីជាបន្តបន្ទាប់និងទឹកជំនន់នៅភាគខាងជើងប្រទេសវៀតណាមចំណែកព័ត៌មានអន្តរជាតិដែលនឹងចូលខ្លួនមកបិទបញ្ចប់កម្មវិធីសម្រាប់ល្ងាចនេះគឺបងធំអឺរ៉ុបអាលម៉ង់បញ្ជូននាវាចម្បាំងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ជាលើកដំបូងក្នុងរយៈពេល22ឆ្នាំមិនខ្វល់ការព្រមានរបស់ចិននាវាកងទ័ពជើងទឹកអាលម៉ង់2គ្រឿងគឺនាវាចម្បាំង Baden-Württemberg និងនាវាផ្គត់ផ្គង់ Frankfurt Amman បានធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់កាលពីថ្ងៃទី13ខែកញ្ញាដែលជាដំណើរដ៏កម្រមួយដែលត្រូវបានគេរំពឹងថានឹងបង្កឲ្យមានការតវ៉ាពីសំណាក់មហាយជននេះជាលើកដំបូងក្នុងរយៈពេល22ឆ្នាំដែលអាលម៉ង់បានបញ្ជូននាវាចម្បាំងរបស់ខ្លួនឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដោយផ្កើនឹងការព្រមានរបស់ចិននៅពេលសួរថាតើនាវាចម្បាំង Baden-Württemberg និងនាវាផ្គត់ផ្គង់ Frankfurt Amman បានធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រឬយ៉ាងណានោះរដ្ឋមន្ត្រីការពារជាតិអាលម៉ង់លោក Boris Pistorius បានឆ្លើយថាខ្ញុំអាចបញ្ជាក់បានថាវាកើតឡើងពិតមែនលោក Pistorius បានប្រាប់អ្នកសារព័ត៌មានថាហើយសារគឺសាមញ្ញបំផុតដែលយើងតែងតែគាំទ្រការធ្វើនាវាចរក្នុងដែនទឹកអន្តរជាតិអធិការបដីអាលម៉ង់លោក Olaskol បានច្រានចោលសំណួរមួយអំពី
ញ្ហានេះនៅក្នុងសន្និសីទសារព័ត៌មានដោយគាត់សម្គាល់ថាមិនមានអ្វីត្រូវនិយាយច្រើនទេព្រោះវាជាផ្លូវទឹកអន្តរជាតិទន្ទឹមគ្នានោះក្រសួងការពារជាតិតៃវ៉ាន់នៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយបានបញ្ជាក់ថានាវាចម្បាំងនិងនាវាផ្គត់ផ្គង់អាឡឺម៉ង់បានបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ពីខាងជើងទៅខាងត្បូងយោធាបានតាមដានស្ថានភាពហើយគ្មានភាពខុសប្រក្រតីណាមួយត្រូវបានគេរកឃើញនៅក្នុងតំបន់ជុំវិញរបស់យើងទេសារព័ត៌មានអាឡឺម៉ង់បានរាយការណ៍ថានាវាយោធាអាមេរិកនិងនាវាផ្សេងទៀតតែងតែធ្វើដំណើរឆ្លងកាត់ផ្លូវទឹកដ៏រសើបប៉ុន្តែវាជាលើកដំបូងក្នុងរយៈពេលជាង2ទសវត្សរ៍ដែលកងទ័ពជើងទឹកអាឡឺម៉ង់បានបើកកាត់ផ្លូវទឹកនេះរដ្ឋាភិបាលរដ្ឋធានីប៉េកាំងចាត់ទុកកោះតៃវ៉ាន់ជាទឹកដីមួយរបស់ខ្លួនហើយទាមទារយុត្តាធិការលើផ្ទៃដីដែលបំបែកកោះនេះចេញពីចិនដីគង់បងធំប្រចាំតំបន់អឺរ៉ុបអាឡឺម៉ង់និងប្រទេសជាច្រើនទៀតអះអាងថាការធ្វើដំណើរបែបនេះគឺជារឿងធម្មតាដោយលើកឡើងពីសេរីភាពនៃការធ្វើនាវាចូលក្រសួងការបរទេសរបស់កោះតៃវ៉ាន់បានស្វាគមន៍អាឡឺម៉ង់រួមជាមួយសហរដ្ឋអាមេរិកកាណាដានិងហូឡង់ចំពោះចំណាត់ការដើម្បីបង្ហាញពីស្ថានភាពផ្លូវច្បាប់នៃច្រកសមុទ្រតៃវ៉ាន់ជាដែនទឹកអន្តរជាតិខណៈពេលដែលការពារសេរីភាពនៃការធ្វើនាវាចរនិងរក្សាសន្តិភាពក្នុងតំបន់